ដើម្បីទទួលបានចំណេះដឹងពី SARORN DGN សូមចុច Subscribe ចុចលើរូបកណ្ដឹងបន្ទាប់មកចុចពាក្យថា Send me all notification for this channel បន្ទាប់មកចុច Save ជាការស្រេចបាទសួស្តីប្រិយមិត្តទាំងអស់ដែលនិយមតាមដាននៅ Channel SARORN DGN យើងខ្ញុំបាទថ្ងៃនេះផងដែរពី SARORN DGN មានចំណេះដឹងថ្មីមួយទៀតហើយយកមកចែកជូនអ្នកនរគ្នាបាទទាក់ទងទៅលើចំណេះដឹងនេះផងដែរបាទគឺជារបៀបបាទ edit អក្សរណា edit អក្សរនៅលើ background លក្ខណៈមានផ្សែងបាទមានផ្សែងបាទអញ្ចឹងតើគេធ្វើដល់របៀបណាអ្នកនរសូមចូលទៅតាមដានជាមួយនឹង SARORN DGN អ្នកនរគ្នាបាទអ្នកនរគ្នាចូលទៅកាន់ Playstore បាទបន្តមកទៀតអ្នកនរគ្នាចុចទៅលើ Google Play ហើយវាយពាក្យថា Smoke បាទ Smoke name នេះខាងលើនេះបាទនេះមើលទៅបាទ Smoke name ស្អាតបាទហើយចុចតទៀតទៅអូខេអញ្ចឹងយើងចុចទៅលើវាបាទនេះដោយសារតែកម្មវិធីនេះខ្ញុំបាន install រួចរាល់ហើយអញ្ចឹងខ្ញុំមិនចាំបាច់ធ្វើការ install ទៀតទេបងប្អូនធ្វើការ install មកណាហើយនៅពេលដែលបងប្អូន install រួចរាល់ហើយតោះយើងចូលទៅ Home ដើម្បីទៅស្វែងរកនៅកម្មវិធីដែលយើងបាន install នៅតែម្ដងបាទនេះគឺជាកម្មវិធីនេះ Smoke name art Smoke name art អូខេយើងចុចទៅលើវាតែម្ដងបាទអូខេចុចមកបាទនេះគឺវា style វាបាទអូខេនៅពេលដែលយើងចុចមកគឺវាចេញមកបែបនេះណាអ្នកនរគ្នាចេញមកបែបនេះអញ្ចឹងហើយអ្នកនរគ្នាសូមចុចមកកន្លែងនេះកន្លែងពាក្យថា start នេះយើងចុចមកបាទនេះគឺ style វាស្អាតមែនទែនបងប្អូនអាចជ្រើសរើសយក style មួយណាក៏បានដែរណាអូខេខ្ញុំនឹងប្រាប់មួយនេះអូខេឥឡូវយើងថាទៅសេអក្សរសិនណាអូខេឥឡូវយើងទៅសេអក្សរលើនឹងឥឡូវបងប្អូនចង់ទៅសេអក្សរអីក៏បានដែរសាច់ទៅបងប្អូនអូខេយើងចុច2ដងលើវាមកបាទឬក៏យើងលុបវាចោលក៏បានដែរហើយបងប្អូនមើលមកខាងក្រោមណានេះកន្លែងអក្សរ A នេះយើងចុចលើអក្សរ A ហ្នឹងមកដើម្បីទៅសេនៅ status របស់យើងអូខេឥឡូវខ្ញុំដាក់ថាសួស្តីបាទអ្នកទាំងអស់គ្នាអញ្ចឹងទៅបាទទាំងអស់គ្នាអញ្ចឹងទៅបាទសួស្តីអ្នកនរគ្នាបាទបន្តមកទៀតមើលទៅសួស្តីអ្នកនរគ្នាបាទបន្តមកទៀតយើងចុចមកសញ្ញា tick នៅលើនេះកន្លែងនេះយើងចុចសញ្ញា tick មកបាទវាលោតមកដល់ទីនេះហើយអញ្ចឹងឥឡូវខ្ញុំថាយើងអត់ចង់យកពណ៌ហ្នឹងទេណាពណ៌ផ្សែងហ្នឹងអត់ចង់យក background ហ្នឹងទេយើងយក background មួយនេះអូខេឬក៏យើងយក background មួយនេះឬក៏មួយនេះបាទទៅតាមអ្វីដែលយើងចង់បានហើយខ្ញុំនឹងវាមានច្រើនណាស់អ្នកនរមើលទៅវាមានច្រើនណាយើងយកមួយណាក៏បានឥឡូវខ្ញុំថាយកមួយនេះចោះយ៉ាងស្អាតជាងតិចណាឬក៏សញ្ញាគាត់ខ្មោចឥឡូវថាយកមួយនឹងចោះអូខេអញ្ចឹងវាអត់តន់អស់ទេអ្នកនរនេះបាទវាអត់តន់អស់ទេវាមាននៅសារៈសំខាន់ផ្សេងទៀតបាទឥឡូវយើងទាក់ទងទៅលើអក្សរសិនណាទាក់ទងទៅលើអក្សរសិនអាកន្លែងនេះយើងចង់ដាក់ឲ្យអក្សរដាកនេះអក្សរនេះអូខេយើងចុចលើវាមកឃើញវាដាកណាយ៉ាងដាកតិចអូខេនេះno កន្លែងហ្នឹងវា style font អីផ្សេងៗយ៉ាងទៅបងប្អូនដែលចង់បានយក style មួយណាអីមួយណាយ៉ាងទៅបងប្អូនអាចឆែកមើលទៅឥឡូវជាមួយខ្ញុំសូមយក style មួយសិនណាអូខេយក style មួយសិនដើម្បីយកមកបង្ហាញបងប្អូនបាទអូខេឥឡូវយើងយក style នេះចោះណាអូខេstyle នេះតាមពិតគេឲ្យយើងទៅសេណាគេឲ្យយើងអត់ទេហ្នឹងហើយ style ហ្នឹងវាគ្រាន់តែដាក់ទៅដើម្បីជា style ប្លែកបន្ថែមទៀតចឹងណាដាក់នៅលើរូបភាពរបស់យើងហ្នឹងឃើញទេអូខេ line is perfect អូខេយើងដាក់ចឹងទៅបាទបន្តមកទៀតយើងទៅមើលអក្សរយើងវិញណាយើងអក្សរយើងវិញឥឡូវអ្នកនរនេះអាចជ្រើសរើសយកពណ៌ណាពណ៌ណាដែលអ្នកនរនេះពេញចិត្តអូខេនេះមានពណ៌ច្រើនពណ៌នេះឬក៏ពណ៌ក្រហមសុទ្ធឬក៏ពណ៌លឿងពណ៌ខៀវបាទពណ៌ផ្សេងៗទៅតាមបងប្អូនឆ្លាញ់ណាឥឡូវខ្ញុំសូមយកពណ៌នេះចុះណាអូខេខ្ញុំសូមយកពណ៌ហ្នឹងបន្តមកទៀតអ្នកទាំងអស់គ្នាមើលមកកន្លែងនេះកន្លែងសញ្ញានេះហ្នឹងបានន័យថាយើងចុចទៅលើវាមកដើម្បីយើងមកថាបើសិនជាយើងចង់ឲ្យអក្សររបស់យើងឲ្យយ៉ាងឃើញលក្ខណៈ flow បាទលក្ខណៈ blur ជាប់នឹង background ហ្នឹងក៏បានដែរយើងដាក់មកណាអូខេយើងដាក់ឃើញស្មៅប៉ុន្តែមិនបាច់ទេដល់នេះខ្ញុំដាក់ពេញតែម្ដងណាអូខេតបខ្ញុំដាក់ពេញហើយបន្តមកទៀតយើងចូលមកដល់កន្លែងនេះមើលកន្លែងនេះហ្នឹងកន្លែងរូបភាពមិញហ្នឹងបាទនេះបន្ទាប់នេះអានេះគ្រាន់តែ background ពណ៌សទេតែឥឡូវយើងយកចំណុចកន្លែងនេះណាចំណុចកន្លែងហ្នឹងយើងដើម្បីយើងបដូរពណ៌នេះមកថាយើងបដូរពណ៌អញ្ចឹងបាទបងប្អូនចង់យកពណ៌អីក៏បានដែរណាអូខេឃើញទេស្អាតមែនទែនណាពណ៌ខាងក្រោយហ្នឹងបងប្អូនចង់យកពណ៌អីក៏បានដែរបាទអូខេឥឡូវខ្ញុំសូមទៅស្វែងរកពណ៌មួយសិនអូខេពណ៌ស្អាតបាទពណ៌ឲ្យលិចស៊ីនឹងអក្សរឥឡូវខ្ញុំឆ្លាញ់ពណ៌នេះណាខ្ញុំឆ្លាញ់ពណ៌ហ្នឹងអូខេបន្តមកទៀតបងប្អូនចូលមកកន្លែងនេះបាទកន្លែងហ្នឹងហ្នឹងគឺ frame ណាមាន frame ឥឡូវយើងចង់ដាក់ frame ដើម្បីឲ្យរំលេចនៅរចនា background របស់យើងឥឡូវខ្ញុំសូមដាក់ frame ចុះណាអូខេនេះយើងឆ្លាញ់ដាក់ស្អីក៏បានដែរណាអូខេគេដាក់ស្អីក៏បានដែរមានច្រើនណាបងប្អូនមើលហើយបងប្អូនឆ្លាញ់ frame មួយណាបងប្អូនដាក់មួយហ្នឹងទៅបាទនេះខ្ញុំប្រងតែបង្ហាញទូឲ្យបងប្អូនបានដឹងបាទអូខេឃើញទេយើងយកអញ្ចេះក៏បាន
យើងយកអញ្ចេះក៏បានយើងយកអញ្ចេះក៏បានដែរសេតែបងប្អូនណាឥឡូវខ្ញុំសូមដាក់មួយនេះចុះអូខេនេះអូខេបន្តមកទៀតកន្លែងនេះបងប្អូនយើងចុចមកកន្លែងនេះមកយើងអាចមិចពណ៌ចូលគ្នាបានឧបមាថាយើងពណ៌ហ្នឹងយើងមិចបន្ថែមទៀតយើងមិចបន្ថែមទៀតយើងមិចបន្ថែមទៀតអូខេយើងអាចមិចចូលគ្នាច្រើនមែនទែនណាយើងអាចមិចចូលគ្នាច្រើនហើយយើងទាញមួយមកទាញមួយឲ្យវាចេញផុតពីអក្សរមកបាទដើម្បីកុំឲ្យវាលុបទៅនឹងអក្សរណាអូខេយើងទាញមកបាទអូខេយើងដាក់មកយើងរៀបចំឲ្យស្អាតទៅគឺល្អមែនទែនណាអូខេនេះវាគ្រាន់តែជារចនាម៉ូដមួយដើម្បីឲ្យការសរសេរទៅលើ background របស់យើងនឹងបានស្អាតហើយយើងផុសទៅក៏មានប្រជាប្រិយភាពផងដែរបាទអូខេបន្ទាប់ពីនឹងហើយបងប្អូនអាចចុច save ណា save យើងមើលមកខាងលើណានេះចំណុចនេះយើង save មកបន្តមកទៀតបងប្អូនអាចចូលទៅ Facebook ក៏បានឬក៏បងប្អូន save ទុកក៏បាននេះយើងចុចមកបាទ image save បាទអញ្ចឹងរូបភាពរបស់យើងបាន save រួចរាល់ហើយឥឡូវយើងទៅបើកនៅក្នុង gallery របស់យើង photo របស់យើងវិញបាទចូលក្នុង album នេះឃើញទេបាទបានហើយគឺអ្វីដែលយើងបាន save វិញអូខេគឺលយមែនតើណាអូខេអ្នកនរគ្នាពីកម្មវិធីមួយនេះផងដែរគឺមានតែប៉ុណ្្នឹងណាបងប្អូនសូមជួយចុច like comment ដូចជា share ចូលទៅកាន់ Facebook របស់អ្នកនរគ្នាម្នាក់មួយផងណាដើម្បីឲ្យមិត្តភក្តិយើងបានឃើញហើយនឹងអាចចេះនៅកម្មវិធីមួយផងដែរបាទហើយជាចុងក្រោយសូមជួយចុច subscribe ទៅលើ channel SARORN DGN នេះម្នាក់មួយផងដើម្បីទទួលបាននៅចំណេះដឹងថ្មីៗជាបន្តទៀតបាទសូមអរគុណ